សិកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងអង្គការសុខភាពពិភពលោកនេះពេលថ្មីៗនេះបានប្រកាសថាជំងឺរាតត្បាត COVID-19 លែងជាភាពអាសន្នសុខភាពទៀតហើយដែលនេះគឺជាការបោះជំហានដ៏ធំមួយឆ្ពោះទៅរកការបិទបញ្ចប់នៃការឆ្លងរាតត្បាតជំងឺ COVID-19 នេះអង្គការសុខភាពពិភពលោកហៅកាត់ WHO កាលពីថ្ងៃសុក្រសប្តាហ៍នេះបានប្រកាសថាជំងឺ COVID-19 លែងជាភាពអាសន្នសុខាភិបាលសកលទៀតហើយដែលនេះជាការបោះជំហានមួយដ៏ធំឆ្ពោះទៅរកការបិទបញ្ចប់នៃការឆ្លងរាតត្បាតនៃជំងឺមួយនេះដែលបានសម្លាប់ជីវិតមនុស្សជាង 6.9 លាននាក់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី6ខែឧសភាឆ្នាំ2023ការប្រកាសខាងលើធ្វើឡើងដោយប្រមុខអង្គការ WHO លោក Tedros Adhanom Ghebreyesus ដែលបានគូបញ្ជាក់ដូច្នេះថាកាលពីថ្ងៃប្រហ័សកន្លងទៅគណៈកម្មាធិការគ្រប់គ្រងស្ថានភាពបន្ទាន់បានជួបប្រជុំគ្នាជាលើកទី15និងបានផ្ដល់អនុសាសន៍ឲ្យខ្ញុំប្រកាសបិទបញ្ចប់ភាពអាសន្នសុខាភិបាលសកលខ្ញុំបានទទួលយកអនុសាសន៍នេះហើយខ្ញុំប្រកាសថា COVID-19 លែងជាភាពអាសន្នសុខាភិបាលសកលទៀតហើយគូបញ្ជាក់ថាគណៈកម្មាធិការគ្រប់គ្រងស្ថានភាពបន្ទាន់នៃអង្គការសុខភាពពិភពលោកបានប្រកាសចាត់ទុកថា COVID-19 ជាភាពអាសន្នសុខាភិបាលកាលពីជាង3ឆ្នាំមុនគឺនៅថ្ងៃទី30ខែមករាឆ្នាំ2020